សម្ដេចតេជោបានថ្លែងថាការចល័តកងទ័ពនិងសភាវុធធនធ្ងន់ទៅកាន់តំបន់ព្រំដែនមិនមែនដើម្បីវាយប្រហារបង្កសង្គ្រាមទៅលើភាគីណានោះទេគឺជាការត្រៀមបំរុងទុកឆ្លើយតបទៅនឹងការឈានពានអធិបតេយ្យមកលើកម្ពុជាសម្ដេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានថ្លែងបញ្ជាក់ថាការចល័តកងទ័ពនិងសភាវុធធនធ្ងន់ទៅកាន់តំបន់ព្រំដែនកម្ពុជាថៃដែលកំពុងកើតមានបញ្ហាប្រឈមមុខដាក់គ្នាមិនមែនចល័តទៅដើម្បីធ្វើសង្គ្រាមទេពលគឺបញ្ជូនទៅដើម្បីត្រៀមបំរុងទុកនៅក្នុងយថាហេតុភាគីម្ខាងទៀតឈ្លានពានមកលើអធិបតេយ្យរបស់កម្ពុជាតែប៉ុណ្ណោះសម្ដេចតេជោបានថ្លែងទៀតថាយើងមានសិទ្ធិការពារខ្លួនយើងមិនយកអាវុធយុទ្ធភ័ណ្ឌដែលបានបញ្ជូនទៅកាន់តំបន់ព្រំដែនដល់គោលដៅនិងចិត្តទៅដល់គោលដៅដើម្បីវាយប្រហារទៅលើប្រទេសថៃនោះទេត្រូវត្រៀមបំរុងទុកនៅក្នុងពេលកើតមានយថាហេតុអាក្រក់ណាមួយបានកើតមានឡើងព្រោះកម្ពុជាធ្លាប់ឆ្លងកាត់បទពិសោធន៍កាលពីឆ្នាំ2008រហូតដល់ឆ្នាំ2011ប្រមុខសភាកម្ពុជាជំវិញបញ្ហានេះសម្ដេចសូមជម្រាបជូនបងប្អូនជនរួមជាតិទាំងអស់ទាំងក្នុងនិងក្រៅប្រទេសក៏ដូចជាបញ្ជូនសារទៅដល់សមភាគីថៃសម្ដេចមិនជឿថាវាជាបន្ទាត់គោលនយោបាយថៃនាយករដ្ឋមន្ត្រីឬក្រសួងការពារជាតិថៃអនុញ្ញាតឲ្យយោធារបស់ខ្លួនធ្វើរឿងនេះទេអ្វីដែលជាការកត់សម្គាល់របស់សម្ដេចគឺកើតមានឡើងដោយសារបុគ្គលឬអង្គភាពនៅខាងក្រោមដែលធ្វើរឿងនេះគ្រាន់តែប្រឡំសាងស្រាំងម៉ោង5កើតមានព្រឹត្តិការណ៍ដ៏អាក្រក់វិឆ្មក់ប៉ុន្តែម៉ោង6ល្ងាចដកទ័ពទៅវិញសម្ដេចតេជោបានបញ្ជាក់ថាប្រសិនបើជាគោលរបស់រដ្ឋាភិបាលថៃប្រហែលជាកម្លាំងប្រដាប់អាវុធទាំងនេះមិនត្រូវបានដកទៅវិញនោះទេអញ្ចឹងច្បាស់ណាស់វាមិនមែនជាបន្ទាត់នយោបាយរបស់រដ្ឋាភិបាលថៃឬបទបញ្ជារបស់ក្រសួងការជាតិថៃឬកងទ័ពថៃទាំងមូលទេគឺអាចចេញពីអង្គភាពមួយតែប៉ុណ្ណោះដែលនេះជាការប៉ាន់ស្មានរបស់សម្ដេចព្រោះវាខុសគ្នាទៅនឹងព្រឹត្តិការណ៍ដែលកើតមាននៅវត្តកៅសិក្ខាគិរីស្វារៈកាលពីឆ្នាំ2008ព្រោះកាលនោះមានការសួរដេញដោលនៅក្នុងសភាទៅកាន់អតីតនាយករដ្ឋមន្ត្រីពីសំណាក់គណៈបកប្រឆាំងរបស់ថៃសូមជម្រាបថាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានប្រសិទ្ធិនៃបរិជាណាចក្រកម្ពុជាបានអញ្ជើញថ្លែងសារពិសេសក្នុងសម័យប្រជុំលើកទី3ប្រសិទ្ធិនីតិកាលទី5នាថ្ងៃប្រហ័ស3កើតខែចេឆ្នាំម្សាញ់សពស័កពុទ្ធសករាជ2569ទៅនឹងថ្ងៃទី29ខែឧសភាឆ្នាំ2025នាងខ្ញុំមេធីតាពីកម្មវិធី MHJ TV News